ជំរាបសួរនាងខ្ញុំសៀវណានឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅមុខរមណីយដ្ឋានរាជនីលង្វែកដែលជារមណីយដ្ឋានបែបវប្បធម៌ពាណិជ្ជកម្មទេសចរធំជាងគេបង្អស់នៅប្រទេសកម្ពុជាឥឡូវនេះខ្ញុំមានដំណឹងល្អចង់ជំរាបជូនថានៅថ្ងៃទី18ខែធ្នូនៅមហារមណីយដ្ឋានរាជនីលង្វែកនឹងមានកម្មវិធីថ្មីមួយនោះគឺជួបជុំសាណាត់និងបោះតង់ហើយក៏ជាឱកាសល្អដល់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកទីតាំងល្អមានសក្តានុពលខ្ពស់ទៅលើវិស័យទេសចរពាណិជ្ជកម្មលោកអ្នកអាចមកអញ្ជើញសាកល្បងលក់ទំនិញម្ហូបអាហារភេសជ្ជៈចាប់ពីថ្ងៃទី18ខែធ្នូរហូតដល់ខែកុម្ភៈឆ្នាំ2022តែមិនមានការបង់ប្រាក់សម្រាប់ជួលទីតាំងឡើយហើយលោកអ្នកក៏អាចមកសាកល្បងបោះតង់ជាលក្ខណៈគ្រួសារមិត្តភ័ក្តិដើម្បីបង្កើតអនុស្សាវរីយ៍ល្អៗនៅក្នុងឆ្នាំ2021ដូច្នេះសូមអញ្ជើញពុកម៉ែបងប្អូនចូលរួមក្នុងកម្មវិធីផ្សាយណាត់ឌីជីថលរបស់បានច្រើនកកសូមអរគុណ។